ស្រីសោះលេងសិតបើកម៉ូតូធំហីអត់ខ្លាចម៉ូតូសកត់ទេអីចែអើយ អាម៉េចដែរជីវិតមានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តអត់ សប្បាយចិត្តពីណាមកមនុស្សដើរលេងទៅសប្បាយចិត្តឥឡូវហ្នឹងតកែឲ្យឈប់4 5ថ្ងៃដើរលេងមិនតាន់អស់ចិត្តផងឥឡូវមកធ្វើការវិញបាត់ទៅហើយតើតដើរលេងបានសប្បាយចិត្តចិត្តដល់ថ្ងៃបើកប្រាក់ខែទៀតអូយបាក់ចិត្តដល់នេះលុយចុកកង់ទៀតហើយអូយបងប្អូនអើយឆ្មាច្រើនមែនទេអេតាណា friend អេអូយយ៉ានេះអូម៉ែហត់អស់ណាតាណាអេអូឡើង5 6បងប្អូនអើយច្រើនណាស់កូននេះ តាណាអេតាណាតាណាអេវាគេធ្វើឆ្ងល់ទៀតឆ្ងល់អី I love you ហើយនេះជារដូវផ្ការីកបងប្អូនផ្កានោះវារីកអស់ទៅនៅសល់តែផ្កានៅក្រោមក្រោមនេះវាកំពុងរីកតាមក្រោយអញ្ចឹងណាបាទពេលរដូវផ្ការីកមែនតើខ្ញុំមានដែរបានដើរលេងស្អែកដល់ពេលអាវារីកអស់រយអស់ហើយបានដើរលេងព្រោះចូល ហើយបងប្អូនមើលទៅនេះកន្លែងណាក៏ផ្កាដែរនិយាយរួមទៅប្រទេសកូរ៉េគេស្រឡាញ់ផ្កាមែនទែនបងអូនហើយបើនិយាយពីតាមផ្លូវវិញកន្លែងណាក៏ហៅស៊ឺកន្លែងណាក៏រោងចក្រឧស្សាហកម្មដែរអូយហើយបើជិះតាមផ្លូវកំសត់ណាស់បងប្អូនអើយមិនសូវជាមានមនុស្សអីឆ្លងកាត់ទេឃើញតាឡានហ្នឹងមានសូវអ៊ូអរដូចស្រុកយើងឯណា អូចប់អត់ហើយចប់អត់ហើយ ហើយបើនិយាយពីតាមសួនវិញបងប្អូនអើយគ្មានមនុស្សម្នាក់ទេមិនដូចនៅស្រុកខ្មែរយើងអូយតែមានសួនចេះវិញគឺថាមនុស្សអ៊ូអរជុំគ្នាអញ្ចឹងណាហ្នឹងហើយញ៉ាំអីជុំគ្នាអញ្ចឹងទៅហើយដល់ពេលនៅសួនកូរ៉េនេះអត់ទេស្ងាត់ជ្រាបហ្មងហើយបើវាស្រែទៀតគឺរត់តែសងោសងាត់ដូចនិយាយរួមទៅដូចវារហោឋានអញ្ចឹងមកក្រោយខ្លាចតែខ្មោចលង និយាយពីថ្ងៃទៅលេងអឹមសងវិញអូយទេសភាពស្អាតដល់កបងប្អូនក្តៅក៏ក្តៅដែរតែមិនមែនក្តៅឲ្យអត់ល្ងាណាក្តៅឲ្យតិចទៀតតបយជោ អាម៉េចទេ បន្ទាប់ពីយើងបានដើរលេងអស់ចិត្តអស់ចង់ជួបប្រុសស្អាតស្រីសង្ហាមកណាហើយដល់វគ្គមកដើរធ្វើការម្ដងហើយបងប្អូនធ្វើការយកលុយទុកដើរលេងទៀតអញ្ចឹងណាហ្នឹងហើយហើយបើសួរថាមកកូរ៉េសល់លុយអត់អូយខ្ញុំមកចិត្តមួយឆ្នាំមានសល់លុយអីផងសល់តែខែហើយថ្ងៃហ្នឹងហ្នឹងហើយសល់លុយពីណាមកបានលុយមកគ្រាន់តែបង់ធនាគារចិញ្ចឹមកូនចិញ្ចឹមម៉ែនៅផ្ទះហើយមិនមែនគិតរឿងដើរលេងអស់លុយច្រើនទេណាបងប្អូនសំខាន់យើងមកធ្វើការនេះវាប្រាក់ខែវាតិចហ្នឹងហើយបានបានលុយតិចហ្នឹង